បាទជួបគ្នាស្ដាយជាថ្មីម្ដងទៀតហើយបងប្អូនហើយអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ផងដែរតែថ្ងៃនេះសុខសុបាយដែរឬទេហើយថ្ងៃនេះដែរថ្ងៃនេះផងដែរខ្ញុំក៏មានវិធានប័ត្រថ្មីមួយមិនមែនវិធានប័ត្រថ្មីទេគឺខ្ញុំដកស្រង់ចេញពី Seafood គាត់នីប៉ុនទេហើយក៏រង់តែខ្ញុំយកមកដើម្បីចែករំលែកដល់បងប្អូនអឺបានស្ដាប់ទាំងអស់គ្នា ហើយកញ្ញាបានការជាចំណេះដឹងយកតើអនុវត្តការងារប្រចាំថ្ងៃរបស់ខ្លួនណាហើយពួកគាត់បានទៅសេថាប្រសិនបើអ្នកអាចស៊ុបិនឃើញនោះអ្នកនឹងអាចសម្ដេចវិបានដែរអឺរឿងនេះអឺវិជាការពិតទៅមនុស្សយើងពេលខ្លះយើងដេកស៊ុបិនណាអឺខ្ញុំធ្លាប់ខ្លួនឯងខ្ញុំគេងស៊ុបិន អ uh, <coughs> okay. ឺខ្ញុំចូលសອບឃើញមនុស្សស្រីម្នាក់នៅក្នុងក្តីសុវណ្ណរបស់ខ្ញុំគឺពេលខ្ញុំដឹកលក់ឯសុវណ្ណហ្នឹងខ្ញុំក៏សុវណ្ណឃើញម្នាក់ហ្នឹងរៀបស្អាតសក់ slot ហ្នឹងពេលខ្ញុំក្នុងសុវណ្ណហ្នឹងឃើញថាគាត់ស្អាតមែនតែនស្អាតមែនតែនហើយស្អាតរៀបស្អាត bây giờ như vậy tới <laughs> tha cute tém một đàng nè bạn bè. Rồi bây giờ tôi cũng nhặt một mình, tôi ờ nội tại n ึก sơ mai khuyên ờ quớt ở trong cái đê sứ bần của tôi như vậy đó nha. 2 3 ngày trước đó tôi cũng khuyên quớt mà. Nè, khuyên quớt mà. Nè, khuyên quớt mà. Khuyên quớt mà. Chăng về khlash cái đê sứ bần của chúng ờ dương sứ bần khuyên ហើយយើងក៏អាចសម្រេចបានដែរដូចជាការសិបិនរបស់ខ្ញុំដូចជាសតរបស់ខ្ញុំឃើញគាត់ចឹងហើយក៏បានឃើញគាត់ភៀបជាក់ស្ដែងឃើញឃើញផ្ទាល់តែម្ដងអានេះលែងលែងឃើញនៅក្នុងក្រីសិបិនហ្នឹងណាគឺឃើញនៅខាងក្រៅតែម្ដងយ៉ាងណាមិញដូចជាការសិបិនរបស់យើងមានន័យថាក្រីសម័យរបស់យើងបើយើងសម័យចង់បានអវ័យ1ហើយយើងព្យាយាមធ្វើ ហើយជាយមអនុវត្តជាយមរត់តាមវាយើងនឹងបានសម្រេចបានសម្រេចនៅក្រីសុវណ្ណរបស់យើងបើយើងចង់បានម៉ូតូអាត្រីមមានន័យថាអាសងកម្លាំង120អញ្ចឹងយើងអត់មានលុយគ្រប់គ្រាន់នៅក្នុងការទិញម៉ូតូហ្នឹងទេតែយើងត្រូវរកវិធីសាស្ត្រយ៉ាងម៉េចប៉ុន្តែម៉ូតូហ្នឹងគឺជាក្រីសុវណ្ណរបស់យើងគឺជាក្រីប្រាថ្នារបស់យើង តែយើងចង់បានតែយើងត្រូវរកវិធីសារយ៉ាងម៉េចតើយើងត្រូវសន្សំលុយមួយថ្ងៃប៉ុន្មានដើម្បីបានលុយនឹងតទៅទាំងអាសង្គមទីថាប្រាក់ខែយើង300ដុល្លារយើងធ្លាប់តែចាយមួយថ្ងៃអស់10,000ខ្មែរណា10,000រៀលអញ្ចឹងយើងបដូបងវ៉ែតេះពីការចាយ 10000ក្នុងមួយថ្ងៃមកចាយ5000ក្នុងមួយថ្ងៃដើម្បីទុក5000ទៅសន្សំទិញស្ទិញម៉ូតូអេត្រឹម3ងព្រោះអីព្រោះចង់សម្រេចនៅក្រ័យសុភ័ណរបស់យើងក្រ័យសម័យរបស់យើងបើយើងមិនធ្វើដូចនេះទេគឺយើងមិនអាចសម្រេចនៅក្រ័យសម័យរបស់យើងបានទេហ្នឹងហើយក្រ័យសម័យរបស់យើងបានទេ តើវាជាការប៉ាត់ទេវាជាការប៉ាត់ទីយល់ថាខ្ញុំចង់បានកុំព្យូទ័រ laptop Dell មួយខ្ញុំសន្សំរយៈពេល1ឆ្នាំសន្សំរយៈពេល1ឆ្នាំប្រសវាជាក្តីសបិនរបស់ខ្ញុំបើខ្ញុំមិនធ្វើដូចនេះទេបើខ្ញុំមិនសន្សំទេខ្ញុំមិនអាចសម្រេចនៅគោលដៅរបស់ខ្ញុំបានទេមិនអាចសម្រេចនៅក្តីសបិនរបស់ខ្ញុំបានទេហើយចឹងធ្វើឲ្យខ្ញុំនៅមិនសុខទេអញ្ចឹងខ្ញុំត្រូវតែអឺ ជាមពីចាយក្នុងមួយថ្ងៃ10000ពេលខ្លះខ្ញុំត្រូវចាយអស់តែ2000ឬ3000តែប៉ុណ្ណោះហើយអីបានធ្វើដូច្នេះព្រោះខ្ញុំចង់សម្រេចនៅក្តីសម្បត្តិរបស់ខ្ញុំក្នុងក្តីសម្បត្តិរបស់ខ្ញុំចាំមនុស្សយើងគ្រប់គ្នាបើយើងចង់បានអ្វីមួយគឺយើងត្រូវរកវិធីសាស្ត្រវិធីសាស្ត្រមានច្រើនមិនមែនមានតែវិធីសាស្ត្រសន្សំប៉ុណ្ណឹងទេ មានវិធីសាស្ត្រច្រើនទៀតដូចជាយើងពូកែខាងតំណាក់តំណងយើងពូកែខាងធ្វើអីមួយយើងតំណាក់តំណងឬក៏យើងត្រូវធ្វើការបំថែមទៀតដើម្បីបង្កើនប្រាក់ចំណូលរបស់យើងហើយយើងបានប្រាក់ចំណូលទាំងអស់នោះយកទៅសម្រាប់ណាក្រៃសបានរបស់យើងសម្រាប់ណាក្រៃសបានរបស់យើងប៉ុន្តែបើយើងអឺ អត់ធ្វើដូចនេះទេវាមិនងាយនឹងបានសម្រេចនៅក្តីសុបិនរបស់យើងទេយើងគ្រាន់តែសុបិនហើយវាមិនអាចខ្លះទៅជាការពិតទេបើយើងគ្រាន់តែសុបិនហើយយើងមិនធ្វើมันអាចខ្លះទៅជាការពិតបានទេអញ្ចឹងបើយើងសុបិនឃើញហើយយើងអនុវត្តវានឹងខ្លះទៅជាការពិតបានសូមអរគុណបើសិនណាជាបងប្អូនចូលចិត្តវីដេអូនេះសូមបងប្អូនជួយចុច like ចុច share ចុច comment ហើយជាពិសេសនឹងជួយចុច subscribe ទៅលើវីដេអូនេះផងដើម្បីទទួលបាននូវវីដេអូថ្មីៗផងដែរបាទសូមអរគុណ